Ploy Cherman ចេញមកបំភ្លឺក្រោយរងការរិះគន់ភ្លុកទឹកភ្លុកដីខ្លាយជាដ្រាម៉ាដ៏ក្តៅគគុកសម្រាប់ករណីតារាសម្ដែងដ៏ល្បី Ploy Cherman ដែលវិជ្ជមាន COVID-19 ហើយនៅធ្វើដំណើរកំសាន្តយ៉ាងរំភើយរហូតដល់រងការរិះគន់យ៉ាងចាស់ដៃភ្លុកទឹកភ្លុកដីហើយទទួលយកមិនបានក៏បិទការខមមិនផងនោះក៏បានផុសសំទោសដល់ហេតុការណ៍ដែលបានកើតឡើងព្រមទទួលស្គាល់ថាគ្រប់គ្នាខឹងព្រមទទួលស្គាល់ថាលើកនេះខុសពិតៗហើយចាត់ទុកថាជាមេរៀនដែលហ៊ានប្រមាថនិងបំពានដោយនាងបានពោលថាជាដំបូងនាងសូមអភ័យទោសចំពោះកំហុសក្នុងពេលនេះហើយនាងក៏បានដឹងច្បាស់ថាគ្រប់គ្នាច្បាស់ជាខឹងនិងមិនអភ័យទោសឲ្យនាងក្នុងពេលនេះនោះទេហើយរូបនាងក៏មិនមានចេតនាឲ្យកើតមានរឿងបែបនេះនោះទេហើយនាងសូមអភ័យទោសម្ដងទៀតតាមរយៈបណ្ដាញសង្គមព្រោះចាត់ទុកថាកំហុសក្នុងពេលនេះចាត់ទុកជាបទពិសោធន៍សម្រាប់អ្នកគ្រប់គ្នាដែលមានការប្រមាថហាត់ការដូចជានាងតារាសម្ដែងដ៏ល្បីដែលធ្លាប់ប្រកាសថាផ្អាកសម្ដែងខ្សែភាពយន្តភាគរូបនេះនៅបានបន្តថានាងបានធ្វើតេស្តនិងទទួលបានលទ្ធផលអវិជ្ជមានហើយក៏ធ្វើដំណើរទៅកោះសមុយហើយកន្លងមកនាងបានការពារខ្លួនបានយ៉ាងល្អទើបមិនបានធ្វើចតាលិស័ក14ថ្ងៃក្នុងពេលដែលនាងស្នាក់នៅផងាន់ព្រោះគិតថាមិនអីរួមជាមួយការគិតបែបសាមញ្ញៗថាចង់ជួយគាំទ្រអាជីវករនៅតំបន់នោះផងដែរហើយបូកផ្សំនឹងការដែលនាងមិនមានអាការៈអ្វីនោះទេក្នុងពេលហ្នឹងនាងទទួលស្គាល់ថានាងធ្វើប្រហែសហើយចុងក្រោយវាបានសាងនៅរឿងមិនល្អឲ្យអ្នកគ្រប់គ្នាហើយនឹងធ្វើបាបខ្លួនឯងនាងខូចចិត្តនិងសុំទោសចេញពីចិត្តពិតមែននាងមិនមានចេតនាចង់យកការលំបាកនិងបន្ថែមបន្ទុកឲ្យអ្នកគ្រប់គ្នារួមទាំងគ្រូពេទ្យទាំងអស់នោះទេនាងព្រមទទួលកំហុសដែលធ្វើដំណើរក្នុងពេលដែលមិនគួរវាជាការប្រមាថរបស់នាងព្រោះនាងគិតថានាងអាចការពារខ្លួនបានយ៉ាងល្អពីការឆ្លងមេរោគតែរឿងគ្រប់យ៉ាងដែលយើងគិតមិនដល់គឺវាអាចកើតឡើងគ្រប់ពេលវេលានាងគិតថាការប្រយ័ត្នខ្លួនពាក់ម៉ាស់លាងដៃមិនជួបមនុស្សច្រើនជួបតែមិត្តភក្តិ2ទៅ3នាក់ដែលជាមិត្តជិតស្និទ្ធប៉ុណ្ណោះគឺវាគ្រប់គ្រាន់ហើយសម្រាប់ការដែលប្រើជីវិតបែបមានសុខភាពតែគ្រប់យ៉ាងគឺនាងគិតខុសនាងសុំទទួលកំហុសក្នុងការដែលធ្វើខុសក្នុងពេលនេះព្រមទទួលការរិះគន់ហើយព្រមទទួលខុសត្រូវរាល់ទង្វើដែលនាងបានប្រព្រឹត្តហើយចង់ឲ្យបទពិសោធន៍របស់នាងមួយនេះជាបទពិសោធន៍សម្រាប់អ្នកគ្រប់គ្នាថាការប្រមាថបន្តិចបន្តួចអាចនឹងផ្ដល់ផលប៉ះពាល់ដល់យើងខ្លាំងរហូតដល់គិតមិនដល់សូមឈប់ប្រមាថទាំងអស់គ្នាហើយនាងនៅបានអះអាងថានាងមិនមានចេតនាហើយក៏មិនបានគិតថាខ្លួនជាតារាអាចទៅណាអាចធ្វើអ្វីបានតាមចិត្តនោះទេគ្រប់យ៉ាងគឺកើតឡើងចេញពីការប្រមាថនាងសូមក្រាបសូមអភ័យទោសអ្នកគ្រប់គ្នាពិតមែនហើយក្រៅពីពោលពាក្យសុំទោសរួចមកនាងក៏នៅបានបង្ហាញនៅតាមឡាញនៃការធ្វើដំណើររបស់នាងឲ្យសាធារណជនបានជ្រាបផងដែរដើម្បីឲ្យអ្នកដែលប៉ះពាល់ជាមួយនាងដែលផ្ទាល់ឬដែលប្រយោលបានដឹងនិងធ្វើនៅអ្វីដែលគួរធ្វើដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ Siever ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ